ផ្ទុះការស្ងើចសរសើរជាខ្លាំងបើក្រោយពីក្មេងស្រីម្នាក់លួចចេកឆាមនៅខេត្តមណ្ឌលគិរីជ្រៀងពីរស់មានទឹកដមសំនៀងល្អអស់ទាស់បងប្អូនជាទីគោរពរាប់អានបើក្មួយស្រីមានសម្បល់ខ្មៅស្រអែមបើដែលជាអ្នកលួចចេកឆាមក្មួយប្រុសក្មួយស្រីរូបនេះបានដែលរស់នៅក្នុងខេត្តមណ្ឌលគិរីហើយក្មួយស្រីដ៏ខ្មៅស្រអែមស្រស់រូបនេះបានបកស្រាយសំនៀងមួយបទហើយត្រូវបានបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមកំពុងតែផ្ទុះនូវការចាប់អារម្មណ៍និងកោតសរសើរយ៉ាងខ្លាំងជាមួយនឹងសំនៀងក៏ដូចជាទឹកដងសំនៀងដ៏ពីរោះក្រអួនក្រអៅរបស់ក្មួយស្រីពាក់ព័ន្ធជាមួយនឹងបទចម្រៀងមួយបទនេះបើមានអ្នកស្គាល់មានអ្នកឡាយជាច្រើនបើពាន់អ្នកមើលអ្នកទៅហើយនៅក្នុងសកម្មភាពបទចម្រៀងមួយបទនេះក្មួយស្រីដ៏ស្រស់ស្អាតរូបនេះខ្មៅស្រអែមស្រស់រូបនេះកំពុងតែផ្ទុះនូវការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក៏ដូចជា TikTok បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like មហាជនជាច្រើននៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook មានការចាប់អារម្មណ៍យ៉ាងខ្លាំងលើសំនៀងក្មេងស្រីម្នាក់បាននៅក្មេងស្រីម្នាក់ដែលមានសម្រស់ស្រស់ស្អាតតាមបែបធម្មជាតិគឺសម្បល់ខ្មៅស្រអែមបាទស្រស់សំឡេងក៏ពីរោះដែលក្មួយស្រីរូបនេះរស់នៅខេត្តមណ្ឌលគិរីនៅក្នុងថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020ចាស់ស្ដែងណាក្មួយស្រីរូបនេះមានឈ្មោះយ៉ងស្រីនិនអាយុ11ឆ្នាំជាសិស្សថ្នាក់ទី5នៅក្នុងថ្ងៃអនាគតបាក់ក្មេងស្រីមុខស្រស់ស្អាតរូបនេះចង់ខ្លាយទៅជាគ្រូបង្រៀននិងតារាចម្រៀងទៀតផងនេះបើយោងទៅតាមការឲ្យដឹងអំពីគណនី Facebook មួយដែលមានឈ្មោះថាបាយញិលថែធួនបាយយ៉ាងណាមិញម្ចាស់គណនី Facebook នេះបានសរសេររៀបរាប់ថាជូនពរក្មួយស្រីសុបិនបើក្មួយខ្លាយទៅជាការពិតនឹងបានសម្រេចសែនស្រស់ស្អាតណាស់គឺពិតជាស្អាតបែបធម្មជាតិខ្មៅស្រអែមស្រស់តែម្ដងខ្មៅពិតពិតបើមើលទៅគឺកាន់តែស្រស់ស្អាតខ្លាំងឡើងខ្លាំងឡើងតស៊ូណាស់ក្មួយស្រីបាយឈ្មោះកុមារីយ៉ងស្រីនិនបាយមកពីខេត្តមណ្ឌលគិរីរៀនថ្នាក់ទី5អាយុ11ឆ្នាំចង់ខ្លាយជាគ្រូបង្រៀននឹងបាទសិល្បៈចម្រៀងបាទជួយសារលើកទឹកចិត្តគាត់ផងបងប្អូនបាទក្មួយស្រីបាទរូបនេះកំពុងតែផ្ទុះនឹងការចាប់អារម្មណ៍និងកោតសរសើរយ៉ាងខ្លាំងបាទអំពីសមត្ថភាពនៅក្នុងការច្រៀងបទចម្រៀងមួយបទនេះមិនត្រឹមតែប៉ុណ្ណោះសរសើរសំខាន់គឺជាមួយនឹងសម្រស់បាទខ្មៅស្រអែមស្រស់តែម្ដងបាទហើយមុខមូលកឡងឡងផ្នែកកឡងឡងញញឹមស្រស់បាទគួរឲ្យស្រឡាញ់បាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា